ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានផ្លែកមួយក្រុមចំណងជើងថារឿងហេតុដល់ព្រឹកក្បាលជីកដីដាំដំណាំស្រាប់តែឃើញអ្វីម្យ៉ាងដែលគួរឲ្យខ្លាចធ្វើឲ្យផ្អើលពេញភូមិចាគួរឲ្យភ្ញាក់ផ្អើលមែនកសិករម្នាក់ជីកដីរៀបចំដាំដំណាំស្រាប់តែប្រធាក់ឃើញចាក្រុងឆ្អឹងមនុស្សកាលពីសម័យបុរាណស្លាប់នៅក្នុង ពីងគួរឲ្យតក់ស្លុតបំផុតចាកាលពីថ្ងៃទី 6 ខែមិនិលឆ្នាំ 2017កន្លងទៅប៉ុន្មានថ្ងៃនេះចាំម្ចាស់ដី5 ហិកតាចាដែលមានទីតាំងស្ថិតនៅស្រុកស៊ីខរផុនខេត្តសុរិនប្រទេសថៃបានជួលចាត្រាក់ទ័រឲ្យឈូសឆាយដើម្បីដាំដំណាំផ្សេងៗដូចជាដូងចាហើយនឹងដាំចេកជាដើមកាលពីថ្ងៃទី 5 ចាដែលគម្រោងត្រូវជីកក្រោមប្រហែលជាចាក់3ម៉ែត្រចាជីកទៅក្រោមប្រហែលជា3ម៉ែត្រនៅថ្ងៃកើតហេតុអ្នកស្រីចេណាខាន់នូនីតចាមានអាយុ 35 ឆ្នាំបានទៅមើលគេជីកចាហើយពេលនោះស្រាប់តែឃើញមានរបស់ពណ៌ខ្មៅខ្មៅចេញពីក្នុងដីចាហើយពេលនោះចាពេលទៅមើលទៅ ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលបានឃើញច្បាស់នឹងភ្នែកថាវាគឺជាឆ្អឹងមនុស្សកាលពីបុរាណយ៉ាងណាមិញដំណឹងនេះបានលេចឮចាដល់អ្នកភូមិយ៉ាងឆាប់រហ័សហើយអ្នកចាហើយមានអ្នកយកធូបទៀនបង្អែមទឹកក្រូចចាមកថ្វាយផងដែរដើម្បីសុំសេចក្តីសុខចម្រើនចំពោះក្រុងឆ្អឹងខាងលើនេះគេជឿថាបានស្លាប់តាំងពីរាប់រយឆ្នាំមកម្លេះ តែគេនៅតែមានចម្ងល់ថាហេតុអ្វីបានជាស្លាប់នៅក្នុងពីងទៅវិញចាទោះជាយ៉ាងណាពុំមាននរណាម្នាក់ដឹងច្បាស់នោះទេតែមេភូមិបានចាត់កម្លាំងទៅឲ្យចាទៅជៀមដើម្បីការពារកុំឲ្យនរណាម្នាក់ប៉ះពាល់រហូតដល់មន្ត្រីជំនាញបានពិនិត្យរួចរាល់ចាគួរឲ្យភ្ញាក់ផ្អើលមែនទែនកសិករម្នាក់ជីកដីចារៀបចំដំណាំស្រាប់តែប្រទះឃើញក្រុងឆ្អឹងមនុស្ស ចាប៉ាត់ជាចម្លែកមែនតែនចាប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនផងដែរចាហើយបើសិនជាការបកស្រាយព័ត៌មានរបស់នេះខ្ញុំមានការលឺលោកខ្វះខាតត្រង់ចំណុចណាមួយចាសសូមបងប្អូនខន្តីអធិស្ឋានផង ចាសជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាបនិងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលលីងខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា